បាទសួស្តីបងប្អូនបាទថ្ងៃនេះយើងមកសាកសត្វផ្លោងម្ដងទៀតហើយនឹងដេញនៅវាលបាទតែអត់ទាន់ល្អទេព្រោះតែមានការរីកចម្រើនតិចបាទតិចបំផុតបាទត្រង់ថាវាសត្វដុតធ្លាក់ដល់ដីអីបានវាទៅវាបានមើលនៅលើព្រោះតែឥឡូវវាចេះមើលទៅមុខហើយនឹងវាហោះទៅចាប់សត្វអញ្ចឹងណាបាទបើពីមុនខ្ញុំគប់ឃើញសត្វហើយខ្ញុំគប់ទៅມັນទៅចាប់ឥឡូវអត់ទេឃើញសត្វវាចេះលោតទៅចាប់បាទអញ្ចឹងឃើញថាល្អគួរស្វាមដែរអញ្ចឹងបងប្អូនទស្សនាទាំងអស់គ្នាបាទអត់មើលទៅមុខទេអើតោះ55ណែចាំបោះបោះបោះចាំមើលទេដូចមកតប៉ែរត់មើលអញអារឿងចាប់ចេញរត់មើលបណ្ដោយបណ្ដោយផ្លោវាទៅណាទេវានឹងទឹកហ្នឹងហើយវាមានកន្លែងពូននេះវាងាប់ទេបើធ្លាក់ដល់ដីវាទៅនៅលើអាកាសហ្នឹងវាទៅខំគប់ហើយវាទៅទៀតវាដេញចាក់ដល់នៅដីអានេះផ្សោធ្លាក់អន្ត្រែមកវាហោះទៅប្រចាំងពីលើបងទៀតហើយវាមើលឃើញមិញវានៅលើឃើញវាឃើញវាហោះមកណាស់យកវាសិនយកវាសិនណានេះប៉ែសូអរយកដើមមកប្រៅហ្នឹងអូប៉ែហ្មងអើយតម្លាក់លកលណាណៃអីអត់មានប្រំព្រៀបអីអត់ដល់មកហើយអើយតែតាហើយវាអត់មើលអីទេមើលតែដៃអញទេយើងវាពងមើលបុចបាត់ហើយឌឿវាវាដេញលើទេម៉ាមកដេញនៅលើទេវាលោតចាប់អត់អីមិញហ្នឹង